យមឡាយសេចក្តីដែលព្រះទ្រង់ស្រឡាញ់ទ្រង់ស្រឡាញ់ឲ្យឃើញឲ្យឃើញយ៉ាងណាអមចាំមកជួយយាយទ្រង់យាងមកដូចសុខណាដោយព្រំដោយព្រំតែបាបយើងអមចាំមកជួយយាយទ្រង់យាងមកដូចសុខណាទ្រង់ត្រូវទទួលរងទុកតែមិនចាំងហើយខ្ញុំមកទទួលរងតុងយ៉ាងរំភើបយ៉ាងរំភើបត្រូវមនុស្សមើលទីយ៉ាងគុំគុំអមចាំងអើថ្វាយអើយជេរប្រមាទាំងស្គងតាំងដោយសារដោយសារតែបាបយើងអមចាំងអើថ្វាយអើយជេរប្រមាទាំងស្គងតាំងត្រង់ត្រូវគេនាំហើយទៅស្កាមទៅស្កាមព្រះមិនចាំងណាយខ្ញុំមកត្រង់ត្រូវរងតុងធន់អណាំធន់អណាំព្រះបីតាទេតុងយើងតាំងអណាចាំងអើយថ្វាយអើយឲ្យត្រង់ត្រូវស្ដាប់ជំនុំតែតុងតែតុងនៃយើងទេអណាចាំងអើយថ្វាយអើយឲ្យត្រង់ត្រូវស្ដាប់ជំនុំតើព្រះស្រឡាញ់នឹងយ៉ាងណាព្រះមិនចាំងឲ្យខ្ញុំមកត្រង់មកទួតូលរងទុកកងរងទុកកងឲ្យយើងឲ្យយើងបានរួចរងមកមិនចាំងជួយឲ្យរួចទៅក្នុងផ្លូវណរកឲ្យយើងឲ្យយើងជឿដល់ត្រង់អមចាំងថ្លៃអើយរួចទៅក្នុងផ្លូវណរកThank you.
ចិត្តហើយទីបីក្រុមរួមវិញប៉ុណ្ណាអ្នកមិនដឹងទេឬអីចិត្តហើយទីបីក្រុមរួមវិញប៉ុណ្ណាប្រទីនក្រុមរួមប្រទីនក្រុមរួមរួមមានអីរិនប្រទីនក្រុមរួមប្រទីនក្រុមរួមរួមមានអីរិនការសំគ្រោះសម្រាប់ប៉ុណ្ណាក្រុមប្រលួមិនទីមិនជរៀនការសំគ្រោះសម្រាប់ប៉ុណ្ណាក្រុមប្រលួមិនទីមិនជរៀនប្រទីនក្រុមរួមប្រទីនក្រុមរួមរួមមានអំណាចប្រទីនក្រុមរួមប្រទីនក្រុមរួមរួមមានអំណាចត្រៃស្លាប់ប្របបក្រុមខ្មាច់ចិត្តចាញ់អំណាចរបស់ព្រះអង្គឆ្លាំបបបក្រុមខ្មាច់ចិត្តចាញ់អំណាចរបស់ព្រះអង្គប្រទីនក្រុមរួមប្រទីនក្រុមរួមអោពួកស្មងត្រង់ប្រទីនក្រុមរួមប្រទីនក្រុមរួមអោពួកស្មងត្រង់ជាយមសាសាព្រះអង្គដែលគង់គង់នៅជាមហាសង្ឃយើងជោគជ័យមសាសាព្រះអង្គដែលគង់គង់នៅជាមហាសង្ឃយើងប្រកិនត្រង់រងប្រកិនត្រង់រងរីក្រុមតំកាន់ប្រកិនត្រង់រងប្រកិនត្រង់រងរីក្រុមតំកាន់ត្រង់នឹងសំរៀងត្រង់ណាមតំកាន់រងរងគ្រីសូវិមានត្រង់ឡើងត្រង់ឋានរំរំគឺសួរវិមានបាទ
ើនរុងដោយត្រង់ត្រង់ជ័យជុំនឹងលើសាញ់ក្តីស្លាប់តាបានត្រង់រុងឡើងវិញជួយយើងត្រង់ប្រាឲ្យមានជ័យលើក្តីស្លាប់បានបិណ្ឌត្រង់ជាងហើយបងខ្ញុំឲ្យរស់តា
ំហៅឲ្យបានក្នុងការថ្មីព្រះពិតទ្រង់បានយាងមកដើម្បីតាមរកអង្គដែលបាត់បង់
năng trò